ចុចព្រំប្រទល់កម្ពុជាវៀតណាមដែលយើងប្រើទិន្នន័យខ្សែព្រំដែនដែលឯកភាពគ្នាអាកន្លែងដែលឯកភាពគ្នាទី2ខ្សែព្រំដែនកម្ពុជាឡាវហើយដែលបានឯកភាពគ្នានោះអានឹងអត់ទាន់រាប់អាកន្លែងដែលយើងមិនទាន់ចរចាឯកភាពគ្នាទេហើយប្រើប្រាស់ទិន្នន័យ1លើ10,000ហើយកម្ពុជាថៃយើងប្រើទិន្នន័យ1លើ20,000អញ្ចឹងប្រើតាមបច្ចេកវិទ្យា GPS ទាំងអស់អញ្ចឹងកាល់កលេមកដល់នេះឃើញ181,436គីឡូម៉ែត្រការ៉េម្សិលមួយថ្ងៃមួយខ្ញុំនិយាយអំពីរឿងផ្ទៃកលាដីរបស់កម្ពុជាផ្ទៃកលាដីរបស់កម្ពុជាដែលយើងតែងតែទន្ទិញចាំមាត់តែខ្ញុំរៀនតាំងពីទូចមក181,035គីឡូម៉ែត្រការ៉េមានធ្លាប់សួរទេថាតើគេកាល់កលេមិនអាហ្នឹងកាល់កលេត្រូវអត់មានធ្លាប់សួរទេអត់ទេព្រោះយើងគិតថាអានឹងគឺជាអ្វីដែលយើងរៀនតាំងពីទូចមកវាត្រូវនេះជាព័ត៌មានផ្លូវការដែលយើងបានហើយខ្ញុំបាននិយាយថាផែនកលាដីរបស់យើងដែលវាស់វែងថ្មីនោះ181,436គីឡូម៉ែត្រការ៉េមិនទាន់ជាផ្លូវការដែលយើងផ្សព្វផ្សាយទេប៉ុន្តែជាការអញ្ចឹងមានបងប្អូនមួយចំនួនគាត់យកទៅផ្សាយអត់មានចេតនាអាក្រក់ទេប៉ុន្តែអ្វីជាការបញ្យលខ្ញុំមើលបងប្អូនចំនួនក៏បញ្យលប្រហែលជាអត់គ្រប់ជ្រុងជ្រោយរឿងផ្ទៃដីកាឡាប្រទេសរបស់យើងខ្ញុំសូមជំរាបចេះមានសួរទេអ្នកខ្លះគេយកទៅចំអកថាខ្ញុំភូតអ្នកខ្លះគេថាបណ្ដែប្រទេសជិតខាងល្ងងឲ្យដីយើង400គីឡូម៉ែត្រការ៉េខ្ញុំបានបញ្ជាក់ថ្ងៃនោះដែរប្រហែលជាបញ្ជាក់មិនគ្រប់រឿងគឺលំអៀងនៃការកណនាហើយរូបមន្តនេះមិនមែនតែប្រទេសខ្មែរទេប្រទេសនៅលើពិភពលោកច្រើនដែលដូរគេហៅដូរទិន្នន័យផ្ទៃដីរបស់ខ្លួនអ្នកខ្លះដូរមានកតា3អ្នកខ្លះក៏ដូរដោយការប្រែប្រួលស្ថានដីជាក់ស្ដែងដូចសិង្ហបុរីអញ្ចឹងកាលពីឯករាជ្យគាត់ត្រឹមតែ500គីឡូម៉ែត្រការ៉េឥឡូវគាត់យកដីទៅចាក់បន្ថែមគាត់ឡើង700គីឡូម៉ែត្រការ៉េកន្លែងខ្លះបញ្ចប់ចរចាព្រំដែនគេមានកន្លែងខ្លះគឺដូរតួលេខលើដែលគេតម្កល់ជាផ្លូវការនោះដោយសារប្រព័ន្ធនៃការកណនាអត់មានដូរអីលើដីទេប៉ុន្តែប្រព័ន្ធនៃការកណនានៅកម្ពុជារបស់យើង181,035គីឡូម៉ែត្រការ៉េតើទិន្នន័យនេះបានតាំងពីពេលណាហើយបានយ៉ាងម៉េចខ្ញុំឆែកជាមួយនឹងគណៈលេខារដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនអ្នកបច្ចេកទេសគឺជាង100ឆ្នាំមុនបារាំងយកតួលេខនេះដែលក្រោយពីកំណត់ព្រំដែនជាមួយប្រទេសជិតខាងហើយកំណត់ព្រំដែននេះអត់ទាំងអស់ទៀតព្រំដែនយើងបន្សល់ទុកនោះយើងមានមង្គល124ជាមួយនឹងអាណាមហើយមួយចំនួនគេថាជាមួយកូសាំងស៊ីន124បកគោលហើយពីចន្លោះពីកញ្ចេះឡើងទៅមួយអាណាមអត់មានបកគោលទេជាមួយឡាវព្រំដែនយើងប្រហែល100គីឡូមានបកគោលធំតែមួយគត់ហើយជាមួយថៃយើងមាន74បកគោលអញ្ចឹងគឺការកំណត់នេះគឺក្រោយពីយើងបោះអានឹងបឋមបារាំងគាត់ធ្វើម៉េចគាត់វាស់ចេញជំនាន់នោះអត់មាន GPS អត់មានអីដូចយើងទេក្រុមភូមិសាស្ត្ររបស់គាត់ជិះតមីផងជិះសេះផងហើយអស់ខ្សែពួរវាស់អស់ម៉ែត្រវាស់អញ្ចឹងគាត់យកអាវាស់ព្រំប្រទល់វាស់ផ្ទៃកាឡារបស់ភូមិនីមួយមួយឃុំមួយមួយបូកចូលគ្នាហើយយើងដឹងហើយបងប្អូនវាស់គ្រាន់តែដីយើងអត់ស្មើការ៉េអត់ស្មើអីហ្នឹងពិបាកវាស់លំអៀងគ្នាតម្រាំតែនេះទៀតអញ្ចឹងអាហ្នឹងនៅក្នុងកន្លែងភូមិដល់នៅអាក្នុងមួយកន្លែងច្រើនអត់មានមនុស្សនៅគាត់សន្និដ្ឋានយកតែម្ដងផ្អែកទៅលើការគិតគូសវាលើក្រដាសហើយកាល់កលេចេញ181,035គីឡូម៉ែត្រការ៉េអញ្ចឹងបងប្អូនអ្នកសារព័ត៌មានឆ្ងល់ថាចុះអា181,436គីឡូម៉ែត្រការ៉េនឹងបានមកពីណាគឺនៅឆ្នាំ2012ក្រុមបច្ចេកទេសរបស់អតីតអាជ្ញាធរជាតិរបស់យើងបានយកកម្មវិធីរបស់អាមេរិកមួយក្រុមហ៊ុនរបស់អាមេរិកមួយកម្មវិធីរបស់គាត់នឹងគឺហៅ Jack ArcGIS អាហ្នឹងគឺយកមកវាស់ចុចព្រំប្រទល់កម្ពុជាវៀតណាមដែលយើងប្រើទិន្នន័យខ្សែព្រំដែនដែលឯកភាពគ្នាអាកន្លែងដែលឯកភាពគ្នាទី2ខ្សែព្រំដែនកម្ពុជាឡាវហើយដែលបានឯកភាពគ្នានោះ អានឹងអត់ទាន់រាប់អាកន្លែងដែលយើងមិនទាន់ចរចាឯកភាពគ្នាទេហើយប្រើប្រាស់ទិន្នន័យ1លើ10,000ហើយកម្ពុជាថៃយើងប្រើទិន្នន័យ1លើ20,000អញ្ចឹងប្រើតាមបច្ចេកវិទ្យា GPS ទាំងអស់អញ្ចឹងកាល់កលេមកដល់នេះឃើញ181,436គីឡូម៉ែត្រការ៉េនេះគឺជាលំអៀងអញ្ចឹងសំណួរសួរវិញថាតើបារាំងជិះថ្មីវាស់សុក្រិតជាងយើងវាស់ដោយប្រើ GPS ឬទេអានឹងសំណួរទុកឲ្យបច្ចេកទេសឆ្លើយចោះតែនេះគឺជាការពិតមិនមែនយើងទៅយកបោះពីណា100 400គីឡូម៉ែត្រការ៉េទេបាទគឺកើតឡើងពីការលំអៀងនិងការកំណត់ព្រំដែនថ្មីអញ្ចឹងសូមជូនព័ត៌មានទៅបងប្អូនខ្លះដែលឆ្ងល់ហើយបងខ្លះយកទៅត្រូលថានាយករដ្ឋមន្ត្រីទៅជប់400គីឡូម៉ែត្រការ៉េមកទៅរកមើលសិនហើយសម្រាប់បងប្អូនអ្នកសារព័ត៌មានដែលផ្សាយកន្លងទៅអាចសូមឲ្យយល់បាននេះគឺជាការផ្នែកមួយនៃការផ្សាយព័ត៌មានសុក្រិតព័ត៌មានដែលផ្អែកទៅលើមូលដ្ឋានគ្រប់ជ្រុងជ្រោយនិងបច្ចេកទេសបើសិនជាខ្វះព័ត៌មានយើងអាចជជែកគ្នាបានហើយសូមបញ្ជាក់ថាមូលហេតុដែលយើងមិនទាន់ប្រកាសតួលេខថ្មីនេះហើយ update ជាផ្លូវការប្រទេសខ្លះគេ update ជាផ្លូវការជាសិទ្ធិរបស់គេមានតល័យកច្បាស់លាស់អត់មាននៅនឹងស្កលហើយគ្មានច្បាប់អន្តរជាតិណាមិនឲ្យប្រទេសមួយ update ធ្វើបច្ចុប្បន្នភាពនៃផ្ទៃដីរបស់គេនោះទេលើកកុំឲ្យតែវាប៉ះពាល់នៃប្រទេសជិតខាងឬមួយអីនៅក្នុងដែនអធិបតេយ្យភាពរបស់គេប្រទេសខ្លះគឺដូចយើងអញ្ចឹងនៅហ្វាំងឡង់នៅអីគឺថាដីអត់ប្រែប្រួលចំណុចលើដីនៅទាំងអស់តែគ្រាន់តែពេលគេយកបច្ចេកវិទ្យា GPS ទៅវាស់វាប្រែប្រួលហើយគេយកអាថ្មីនេះទៅមើលមិនខុសពីនៅលើ L map នៅលើគេថាប្លង់ដីរបស់បងប្អូនទេអ្នកខ្លះស្អីហេមិនខ្ញុំពីមុនអាប្លង់តូនប៉ុណ្ណេះឥឡូវប៉ុណ្ណេះនៅលើដីវាអត់ប្រែសោះម៉ាស៊ីនលួចទេគឺដោយសារសក្តិភាពនៃការគិតគូរបែបនេះកន្លែងខ្លះកើនកន្លែងខ្លះប្រែប្រួលអញ្ចឹងកិច្ចការងារនេះខ្ញុំសូមបញ្ជាក់យកចំណុចនេះរឿងនេះវាពាក់ព័ន្ធរឿងទឹកដីតាក់ទងទៅនឹងរឿងជាតិរបស់យើងហើយអ្នកសារព័ត៌មានសូមឲ្យក្តាប់ឲ្យបានហើយបងប្អូនដែលអាចយល់អាចដឹងតែយើងសប្បាយចិត្តតាម181,436ឥឡូវរីកច្រើនជាងមុនសួរថាតើមានមូលហេតុអីមូលដ្ឋានអីបានយើងត្រូវសប្បាយចិត្តឬអត់តើតើអានេះពិតឬមិនពិតឬមួយគ្រាន់តែនិយាយឲ្យសប្បាយចិត្តនេះហើយខ្ញុំសូមបញ្ជាក់ជូនបងប្អូនអ្នកសារព័ត៌មានទាំងអស់ហើយបើបងប្អូនយកទៅផ្សាយអ្នកអីដែលមាននេះហើយជាមូលដ្ឋានគឺកត្តាបច្ចេកទេសហើយមិនមែនខ្ញុំអ្នកនិយាយទេគឺការងារក្រុមបច្ចេកទេសរបស់យើងនៃព្រំដែនដែលទទួលខុសត្រូវលើការកំណត់ព្រំដែនហើយប្រើបច្ចេកវិទ្យាកម្រិតអន្តរជាតិគឺផែនទីស្តង់ដារអន្តរជាតិដែលយើងមានអញ្ចឹងសូមបញ្ជាក់បាទមិនមែនទៅលួចដីពីណាបាន400គីឡូម៉ែត្រការ៉េទេបាទហើយក៏មិនបានទៅភូតបង្កើតបញ្ហានេះដែរខ្ញុំមិនថាបងប្អូនយកទៅត្រូលយកទៅអីចម្ងល់អីក៏សួរទៅចោះប៉ុន្តែនេះហើយជាឧទាហរណ៍ដែលថាអ្នកសារព័ត៌មានព័ត៌មានត្រូវស្វែងយល់ឲ្យបានគ្រប់ជាពិសេសរឿងដែលបច្ចេកទេសបើមិនស្រួលទេយើងច្បាប់ជ្រុងអត់បានយើងអត់យល់បានយើងផ្សាយទាំងមិនច្បាស់លាស់ហើយយើងយកអត្ថាធិប្បាយទាំងមិនច្បាស់លាស់ដែលធ្វើឲ្យអ្នកស្ដាប់ព័ត៌មានរបស់យើងកាន់តែគេហៅក្អែក1ក្អែក10នេះគឺជាគ្រោះថ្នាក់អ្នកអត្ថាធិប្បាយនយោបាយអាហ្នឹងរឿងរបស់គេគេធ្វើអីធ្វើចោះប៉ុន្តែអ្នកដែលសារព័ត៌មានអាជីពជាអង្គភាពវិជ្ជាជីវៈដែលដាក់ចិត្តដាក់កាយដើម្បីផ្សាយនៅសក្តិភាពនៃព័ត៌មានដើម្បីធានានៅតម្លៃព័ត៌មានខ្ញុំសូមឲ្យស្វែងយល់ស្រាវជ្រាវឲ្យបានច្បាស់លាស់ថាតើអ្វីដែលពិតប្រាកដអ្វីដែលមានហេតុផលច្បាស់លាស់ហើយបើយើងមិនមានគ្រប់ជ្រុងជ្រោយស្រាវជ្រាវបន្ថែមហើយបើព័ត៌មានយើងដាក់ទៅមិនគ្រប់ជ្រុងជ្រោយក្រោយមកយើងមានហេតុផលស្រាវជ្រាវច្បាស់លាស់សូមឲ្យកែសម្រួលព័ត៌មាននេះនេះហើយគឺជាការចូលរួមនៅក្នុងថែរក្សានិងធានាសុក្រិតភាពនៃព័ត៌មាននិងតម្លៃនៃអ្នកសារព័ត៌មាននិងប្រព័ន្ធព័ត៌មានកម្ពុជាខ្ញុំសូមបញ្ជាក់ហើយរាជរដ្ឋាភិបាលក៏នឹងខិតខំដើម្បីបញ្យល់អ្វីដែលខ្ញុំក្នុងនាមជានាយករដ្ឋមន្ត្រីនិយាយមិនមែនចេះតែនិយាយអត់មានមូលដ្ឋានទៅប្រកែកទៅទេកិច្ចការទាំងអស់ជាពិសេសរឿងទឹកដីយើងធានាច្បាស់លាស់បើសិនជាយើងហ៊ាននិយាយថាផ្ទៃដីនេះកើននៅពេលដែលផ្ទៃដីនេះមិនកើនតើថ្ងៃក្រោយយើងចងយើងទៅស្រកឲ្យដីណាសងប្រជាពលរដ្ឋបើមិននិយាយមិនល្អជាងចងជើងខ្លួនឯងប៉ុន្តែនិយាយដោយភាពជឿជាក់ ដោយសារបច្ចេកទេសហើយខ្ញុំសូមបញ្ជាក់ថា181,436គីឡូម៉ែត្រនេះគឺមិនទាន់បូកបញ្ចូលផ្ទៃដីកោះយើងទេនៅដែនសមុទ្រនោះទេយើងមានកោះទាំងតូចទាំងធំ71កោះទៀតទិន្នន័យនេះយើងមិនទាន់បញ្ចូលទេអា181,436គីឡូម៉ែត្រការ៉េនេះគ្រាន់តែជាផ្ទៃដីដែលយើងកំណត់ឡើងវិញកន្លែងដែលបានឯកភាពគ្នានៅលើដីហើយយើងយកប្រព័ន្ធបច្ចេកវិទ្យាយកទៅវាស់កាល់កលេតែប៉ុណ្ណោះអញ្ចឹងបើបូកថែមផ្ទៃកោះ71របស់យើងទៀតហើយសមុទ្ររបស់យើងដូចសមុទ្រជាមួយថៃអីយើងមិនទាន់បានចរចាគ្នាឯកភាពគ្នាទេយើងនៅទៀមទាយើងនៅទៀមទាការចរចាជាមួយគ្នាអញ្ចឹងបើបូកទាំងកន្លែងនោះទៀតគឺច្រើនជាង181,436គីឡូម៉ែត្រការ៉េហើយមិនមែនខ្ញុំនិយាយចេះតែប្រឌិតទេគឺមានតល័យកពីសេនាធិការជំនាញរបស់រាជរដ្ឋាភិបាលគឺរដ្ឋលេខាធិការដ្ឋានគណៈកម្មការព្រំដែនរបស់យើងដែលមានអ្នកជំនាញបច្ចេកទេសធ្វើការនៅទីនោះហើយកំណត់យកផែនទីច្បាស់លាស់មិនមែនផែនទី Google អីទេគឺផែនទីដែលយើងឯកភាពគ្នាប្រើជាមួយប្រទេសជិតខាងដែលផ្លូវការហើយនេះហើយដែលខ្ញុំសូមបញ្ជាក់ជំរាបជូនបងប្អូនជនរួមជាតិក៏ដូចជាបងប្អូនអ្នកសារព័ត៌មានទាំងអស់នេះពួកខ្ញុំឃើញការផ្សាយមានការផុសផុលការចាប់អារម្មណ៍អ្វីក៏ដោយឲ្យតែពាក់ព័ន្ធជាមួយទឹកដីយើងត្រូវទទួលខុសត្រូវអ្វីដែលយើងត្រូវធានាខុសត្រូវចំពោះមុខប្រជាពលរដ្ឋរួមទាំងទិន្នន័យដែលយើងបញ្ចេញសិតតែមានភាពច្បាស់លាស់ហើយសូមបងប្អូនជឿចោះហើយនេះគឺជាមូលហេតុដែលផ្ទៃកាឡាដែលខ្ញុំនិយាយថ្ងៃមុន181,436គីឡូម៉ែត្រការ៉េនេះគឺជាផែនទីទោះបីជាមិនផ្លូវការក៏ដោយប៉ុន្តែការគិតគូរប្រើបច្ចេកទេសនេះហើយដែលយើងបានខ្ពស់ជាងពីមុនបាទនេះគឺសូមបញ្ជាក់ប៉ុណ្ណេះបាទអញ្ចឹងបើខ្លាចបាត់អត់បាត់ទេមានតែកើតហើយកើនមិនមែនកើនដល់យើងនិយាយអត់មានតែអីក៏ទេនិយាយដោយភាពច្បាស់លាស់របស់យើងនេះរដ្ឋាភិបាលហើយសូមបងប្អូនរឿងនេះមួយសូមបញ្យល់ឲ្យជូនជ្រាប។